សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ការបង្រៀនពីរបៀបនៃការបង្កើតឈ្មោះអ្នកផ្គត់ផ្គង់ដើម្បីធ្វើការបង្កើតឈ្មោះអ្នកផ្គត់ផ្គង់ជាដំបូងលោកអ្នកត្រូវចូលទៅកាន់ Module Stock ចូលរើស Supplier បន្ទាប់មកធ្វើការចុចទៅលើប៊ូតុង Create ដើម្បីធ្វើការបង្កើតសម្រាប់លេខកូដលោកអ្នកអាចធ្វើការបំពេញឬរំលងនោះកម្មវិធីនឹងធ្វើការចាប់លេខកូដចូលនៅស្វ័យប្រវត្តិបំពេញឈ្មោះអ្នកផ្គត់ផ្គង់នៅក្នុងប្រអប់ Supplier Name ធ្វើការជ្រើសរើសក្រុមណាមួយសម្រាប់អ្នកផ្គត់ផ្គង់ដែលលោកអ្នកបង្កើតបំពេញព័ត៌មានផ្សេងទៀតដែលចាំបាច់មានដូចជាកំណត់រយៈពេលនៃការទូទាត់និងកំណត់ Term and Condition នៅផ្នែក Supplier History គឺជាកន្លែងសម្រាប់ធ្វើការពិនិត្យមើលចំនួនទឹកប្រាក់ដែលអ្នកនៅជំពាក់ទៅអ្នកផ្គត់ផ្គង់ទឹកប្រាក់កក់និងទឹកប្រាក់ឥណទានដែលអ្នកផ្គត់ផ្គង់នៅជាប់ជំពាក់សូមបំពេញព័ត៌មានចាំបាច់សម្រាប់ការទំនាក់ទំនងរបស់អ្នកផ្គត់ផ្គង់នៅផ្នែក Contact Information ដោយចុចប៊ូតុង Add រួចបំពេញព័ត៌មានដូចជាឈ្មោះនាមត្រកូលនិងលេខទូរស័ព្ទបំពេញព័ត៌មានទីតាំងរបស់អ្នកផ្គត់ផ្គង់នៅក្នុងផ្នែក Location Information ដោយចុចទៅលើប៊ូតុង Add រួចបំពេញព័ត៌មានដែលសំខាន់ដូចជា Description និងឈ្មោះប្រទេសពិនិត្យព័ត៌មានឡើងវិញរួចចុចទៅលើប៊ូតុង Save នៅផ្នែក Supplier List លោកអ្នកអាចធ្វើការស្វែងរកឈ្មោះអ្នកផ្គត់ផ្គង់ដោយបញ្ចូលឈ្មោះនៅក្នុងប្រអប់ Search រួចចុចទៅលើប៊ូតុង Search លោកអ្នកក៏អាចធ្វើការលុបឈ្មោះអ្នកផ្គត់ផ្គង់ណាមួយចេញដោយចុចទៅលើប៊ូតុង Removeចំណែក History List លោកអ្នកអាចធ្វើការពិនិត្យមើលរាល់ប្រតិបត្តិការដែលទាក់ទងនឹងអ្នកផ្គត់ផ្គង់តែប៉ុណ្ណោះ